mèn priê na ai sai nè kan sal kan thò kan a prôh prôm mnuh lôk mnuh chụp chênh chi ạch cô chụp chênh chi mnuh ruh chụp tới chi ngóp ngóp chụp chi ruh mà wênh ban hay rò ngày nưng miên con sơ pi nè ឆ្ងល់ណាស់ហើយឈ្លោះគ្នាឲ្យរាល់ថ្ងៃមានកូនសិស្សដូចអត់មានទេអឺល្អឥឡូវថ្ងៃនេះដើម្បីកុំឲ្យសិស្សទាំងពីរឈ្លោះគ្នាគ្រូចែកអាវុធចែករបស់ទឹកបន្ថោតទឹកងាប់ឯងងាប់ឯងឥឡូវទៅប្រមុំខ្ញុំចូលប្រមុំមកគ្រូចែកឲ្យស្មើគ្នាទាំងអស់ដើម្បីកុំឲ្យខាងណាខ្លាំងជាងខាងណាខាងណាដឹងហើយលោកគ្រូគឺមិនសំអៀងទេរងថ្ងៃរៀនមើលគ្រូចេះអីគេខ្លះហើយអូមុនអាគុំជ្រែកមេឃជ្រែកដីអើអាចចេះមើលគ្រូផងឯងគ្រូអាវុធមានប៉ុណ្ណឹងគ្រូដល់លើគ្រូចែកអាវុធហ្មងមុននឹងចែកគ្រូមើលតាមទឹកមុខបាទថាសិស្សមួយណាអាចប្រើរបស់មួយណាសិស្សណាអាចប្រើរបស់ណាត្រូវហើយលោកគ្រូរបស់នេះគឺគ្រូយកមួយកំពូលភ្នំស្រួចនៅកណ្ដាលព្រៃហិតព្រៃហោងព្រៃហមពៀនឆ្ងាយណាស់គ្រូសំលៀងថ្មជំទម្ងន់10,000តោនតម្រាំបំបានអាវុធប្រវត្តិនេះគ្រូជូនទៅដល់សិស្សគ្រឿនយេហើយសិស្សក្រូចអានេះទិញនៅអូស្អីគីលក់តាប់7,000ទេអញគ្រូមើលទឹកមុខគ្រូចែកតាមទឹកមុខសាកសិតដូចគ្នាអញបាន3សិតអាធំធំបើឡា3សាកមួយតាមួយនេះបានហើយមកអេអត់យកមកកាប់គ្នាឯងទេគេយកទៅកាប់សត្រូវមនុស្សខលខូចឯងនេះសត្រូវអញហើយអានេះបោះគ្រូអូអត់ចែកទេអូឡោៗចែកអស់ហើយចែកអស់ឥឡូវដល់ម៉ោងចែកអាហារឲ្យលោកគ្រូខ្ញុំទៅយកអាហារមកចែកអាហារចាំបាច់ចែកទេអត់មានសំអៀងទៀតទេណាលោកគ្រូចឹងបានថាដឹងថាគ្រូឆ្លាញ់កូនទៅស្មើចែកហ្មងដល់ម៉ោងចែកអាហារឲ្យចែកហើយមើលដឹងគ្រូឆ្លាញ់កូនសោះស្ទះគ្នានៅបំរាស់លោកគ្រូតាំងពីក្មេងមកពីអ្នកអាក្រូចនៅផ្ទះដល់ព្រៃនៅទីដល់មួយមែនអូអូអូផ្លែទំលិញអូផ្លែទំលាប់ហើយជីចឹងអានេះអូក្រូចចូលចិត្តក្រូចអូគ្រូដឹងចិត្តវាមកថ្ងៃនេះអូគឺគ្រូមកហៅមកនេះចង់ប្រជុំសិស្សទាំងពីរអ្នកថាបាទលោកគ្រូរៀនមុនវិជ្ជាការពីគ្រូវាបានច្រើនណាស់ហើយចំណេះដឹងគ្រូគឺមានតែប៉ុណ្ណឹងទេតែបើចង់ចេះខ្លាំងជាងនឹងគ្រូមានគ្រូធំទៅលើគ្រូទៀតអូពួកកណាចង់ទៅរៀនគ្រូធំម្ដងគ្រូនឹងនាំសិស្សទាំងពីរទៅជួបគ្រូធំរបស់គ្រូអូតោះឥឡូវរៀបចំអាវ៉ាន់ជាងមកអញនេះអញយកហ្នឹងនេះយកបោះពីណាពីនឹងកាន់ហុយមិនដឹងថាដល់ណាទេនេះជាស្អីគេនោះជួយបងអីមិនអីលោកគ្រូនៅកូនរត់ចឹងអីគេលោកគ្រូទីអីណាបិសាចលោកទីកូនចុះកុំមកធ្វើអីយើងអូអានេះភ្លីយើងមើលយូរយូរទៅពួកឯងមានដៃមានជើងដូចយើងដែរណាពួកខ្ញុំក៏ជាមនុស្សដែរណាអើឯងជាមនុស្សដែរហ៎នេះបឹមហេហើយចាំអូយើងណែណៅងៃថាណៅងៃយើងក៏សក់វែងអញក៏សក់វែងអូយហេតុអីມັນជាសាច់នាងស្អាតមែនណ
ហេតុអីក៏ដែរបងនែអញកាន់ទៅមានអារម្មណ៍ថាកក់ក្ដៅក្នុងចិត្តម៉េពួកខ្ញុំក៏ជាមនុស្សប្រុសដែលហៅថាបុរសណានាងហាប្រុសមែនណាមនុស្សប្រុសប្រុសអូយបើណានាងមិនជឿខ្ញុំសាច់ឲ្យមើលក៏បានដែរហេគាត់គិតគេជឿខ្ញុំប្រាប់ឯងដល់អញគេនេះគេឃើញអញអស់ណាអីហើយចាក់ឯងហើយយើងខុសគ្នាត្រង់ណាអុយឯងហើយយើងខុសគ្នាត្រង់ណាចៅវាខុសគ្នាត្រង់ថាពួកសិស្សទាំងពីរនេះគឺជាមនុស្សប្រុសនោះប្រុសហ่าគឺជាមនុស្សប្រុសដែរចៅគឺជាចៅជួយមនុស្សស្រីមនុស្សស្រីហើយប្រុសខុសគ្នាត្រង់ណាខុសគ្នាត្រង់ថាមនុស្សស្រីដូចដីឡូមនុស្សប្រុសដូចប្លង់រឹងឥឡូវយើងស្រាតគ្នាម្នាក់ម្ដងហីហេកុំចៅអូយអត់កើតទេតាចឹងឡើយនោះលោកគ្រូរត់ចៅខ្ទមឡើយហើយសុំប៉ះដៃម្ដងទៀតអូយមានអារម្មណ៍ថាកក់ក្ដៅអូចៅតាណាបែបអត់ស្គាល់មនុស្សប្រុសទេជាតិជាតិជាតិឡំជ្រួញចំអូយមានអារម្មណ៍ថាកក់ក្ដៅមែនតាអូយមិនចឹងអូយអីគេប៉ះចឹងគេថាយើងកក់ក្ដៅប៉ះទៀតមើលចៅតាសុំធ្វើចៅមិនអត់ស្គាល់មនុស្សប្រុសទេអូយខ្ញុំមិនដែរស្គាល់ចុះអ្នកនាងនៅឯណាដែរចុះអូយខ្ញុំនៅឆ្ងាយនៅក្នុងព្រៃទៀតអញ្ចឹងទៅលេងនឹងដែរអញ្ចឹងមែនចង់ទៅលេងខ្ញុំដែរមែនហ្នឹងទៅចង់ទៅលេងហេអត់ទេយើងមានការងារទៅធ្វើយើងមានការងារទៅធ្វើឥឡូវអញ្ចឹងហើយទៅជួបម៉ែរបស់ខ្ញុំសិនណានៅកន្លែងនេះគេស្អប់មនុស្សប្រុសអត់ទេអត់ទេឥឡូវលោកតាទៅដល់នឹងសិនណាបានខ្ញុំប្រាប់តោះអូយអ្នកនាងអ្នកនាងទៅណាអ្នកនាងកូនលោកស្រីខ្ញុំមិនដឹងទេហើយហើយហើយមកមិញឃើញមាន3 4នាក់ហើយឯណានាងចំបៃសព្រៀបឬអត់មកទេចំបៃសព្រៀបប្រចាំនគរយើងណាស្រីស្អាតប្រចាំនគរអើទៅហៅមើលនេះណាបងចំបៃជុំអោះច្រឡំបងចំបៃសអើយមួយថ្ងៃមួយថ្ងៃឃើញតែខ្លួនគ្មានទួធ្វើស្អីទេមែនដឹងស្អីស្អីរៀងនៅណាងឯងបង្ហាញរៀងរហូតអូយអូយធ្វើស្អីគេនឹងហ៎អូយអត់ចេះធ្វើស្អីមកខ្វាក់ហើយម៉េះចេះខ្មាស់គេអូយមានណាខេកអូយមើលកូតលោកអើយណែល្មោះអេខ្ស៊ីឆ្ងល់ណាលោកស្រីយើងណាកុំថាឡើយអូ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 យក្លែកមើលប្រុសសុំមិនតណឹកឃើញក៏ទះឯងឲ្យមុនដាប់ប្រភ្លៀងណែតែឃើញប្រុសឆ្ងល់មិនក៏ស្អប់ប្រុសម៉េចយើងដៃស្គាល់តាំងពីនៅជាមួយលោកស្រីមកហ៎លោកស្រីម្ចាស់ថាឲ្យតាឃើញមនុស្សប្រុសគឺសម្លាប់ចោលមនុស្សប្រុសជាមេរោគនឺប្រុសធ្វើឲ្យយើងកប់ឈាមហើយហើយនឺប្រុសធ្វើឲ្យយើងខួឈាមអូណែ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 ចាស់ស្រីពួកឯងទាំងអស់គ្នាលោកស្រីអាណាគេអាណាគេទិញត្រីឈ្មោះយកមកញ៉ាំហ៎ហ៎អាណាទិញមន់ឈ្មោះត្រីឈ្មោះមកញ៉ាំនេះអុយហើយណែយើងប្រាប់ឯងកុំថាឡើយមនុស្សប្រុសសំបីតាមួនឈ្មោះក៏យើងមិនស៊ីផងអូយហើយមិនក៏ស្អប់ប្រុសម៉េចលោកស្រីអើយតាអាណាមានអានឹងអញស្អប់ណាស់អីអានឹងមានស្អីលោកម្ចាស់ស្រីយើងស្អប់មនុស្សប្រុសកុំរំលឹកឈ្មោះមនុស្សប្រុសឲ្យយើងលឺលោកស្រីអើយមនុស្សប្រុសអាម៉េចបើមិនដែរស្គាល់មនុស្សប្រុសមានអានឹងស្អីគេអានឹងហ្នឹងហើយវាមនុស្សប្រុសប្លែកអីប្រៀបបានដូចជាថ្នាំអង្ត្រិនមនុស្សប្រុសគឺជាថ្នាំពុលមនុស្សប្រុសគឺជាអាវុធដ៏កាចសាហាវយើងសោកមនុស្សប្រុសណាស់ហើយតែពេលឃើញយើងទៅដល់ពេលយើងឃើញប្រុសយើងស្លាប់ចឹងមែនយើងមានហេតុផលរបស់យើងហេតុផលមិនដូចស្អីមានហេតុផលហើយឥឡូវអ្នកនាងតូចទៅណាបាត់បាត់អ្នកនាងតូចលោកម្ចាស់ស្រីអ្នកនាងតូចទៅណាឆ្ងល់ហើយអ្នកបាត់តែប្រាក់អូយអ្នកនាងតូចអូយមកពីណាម៉េចខ្ញុំបានជួបមនុស្សប្រុសអូយលោកហើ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 យអូយអូយអានេះយាយអូយអោះអាយកឡាប់អានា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 ទូចអញហៃហៃហៃម៉ែតិចទៀតតែមនុស្សប្រុស3នាក់ហ្នឹងគេមកដល់ហើយអូ
ีเมียนទៀតគេថានាំកូនយើងទៅចូលបន្ទប់បាត់ទៅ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 ពួកអីមកនេះនាងតតប្រយ័ត្នប្រយែងកុំនាំកូនយើងមកវិញលោកស្រីនេះពួកឯងទាំងពីរនេះធ្វើតាមបញ្ជាយើងចានាំគ្នាពួនហើយពេលអាណាមកក៏ដោយចាប់វាឲ្យជាប់ញិចវាឲ្យដូចចៃហ្នឹងញិចទៅទូលបញ្ជាលោកចាស់ស្រីទុកតែអីហ្នឹងទុកតែអីបើហេតុតែចូលមកយើងនឹងកាត់ពូនអានេះពូនចៅអើយនគរគេនេះស្អាតមកគេពូអូលោកតាយើងមិនដែលមិនអានមកដល់ហ្នឹងលោកតាណោះអោសិតតែមនុស្សស្រីអាហ្នឹងវិមានក៏វត្តលោកតាវត្តវិមានវិមានវិមានស្រីច្រើនម្លេះក៏តិចបនស្រីអើយនេះលោកតាដែលស្គាល់បនស្គាល់ហីអត់ស្គាល់អាម៉េចលោកតាស្គាល់បននៅវិមានស្អិតតែមនុស្សស្រីវើយឈប់សាអូយពីអូយហើយចុះអីលោកស្រីផងអាណាគេយកស្បាតែអាប់ដាក់ស្អាតឈប់អាយគឺជាលៀបប្រាប់មែនអត់យើងឆ្ងល់ណាស់យើងឆ្ងល់ណាស់តើប្រមាថនឹងថ្លើមរបស់ឯងធ្វើពីអីបានជាប្រមាថឯងវារីកមកប៉ុណ្ណាបានឯងក្លាហានហ៊ានចូលដល់វិមានរបស់យើងនេះណាចៅចៅឯងមុននឹងនិយាយជាមួយចាស់ទុំនិយាយឲ្យពាក្យសម្ដីឲ្យវាសមរម្យតិចមកអុយណូលោកតាយើងគោរពស្មើប្រអិនឲ្យមកស្ដោះសមរដាក់តាយើងលោកនេះគាត់ធ្វើមកទៀតនេះណែអ្នកនាងម្ចាស់កុំសំដីប្រហើតជាមួយអ្នកមានគុណរបស់យើងគាត់គឺជាលោកតាមនីអីស្អីប្រយ័ត្នយើងយកចិត្តញាត់មិននឹងឯងណាយើងតែខ្លាចឲ្យឯងហីយោវាអត់ខ្លាចឲ្យខ្ញុំផងມັນបាច់និយាយច្រើនទេអ្នកឯងត្រៀមខ្លួនស្លាប់ទៅត្រៀមសុខាហើយទៅសម្លាប់តែមួយមួយអ្នកណាម្នាក់ស្ម័គ្រចិត្តប្រយុទ្ធជាមួយយើងណែចេញចេញត្រៀមខ្សែចាំចងវាទុកអញអូលោកស្រីចាញ់មុនអូទុកអញទុកអញចូលអាចូលអាចូលអូយអញឃើញក្បាលពោះវាអញខ្លាចក្បាលពោះវាណាយ៉ាប់ប្រយ៉ែងតិចខ្ញុំឈប់អញក៏ចាំយកអាវុធឯងនេះអញយកអញញួរក៏ដល់ដល់ជន់អញញួរបីក្បាលងាប់ទៅលោកស្រីលោកស្រីវាយឲ្យវាដួលទុកខ្ញុំរំលោភទាំងបីលោកស្រីវាយអាសក់បំត្រៀមខ្សែត្រៀមតែខ្សែចាំចងវាវាយអាមុខឆ្លងខ្ញុំកំសាក់ណាស់សុំបីតែប្រគួតជាមួយយើងប្រោសិតដាវយើងប្រាដៃទេទេនៅតាអូយលោកស្រីអូវាបោះចោលហើយយ៉ាជួលអញបានលោពេលហ្នឹងអាលោកស្រីគឺសោវានិយាយអីមកអញចេះថាមលោមលោបឲ្យដឹងកន្លែងមលោមនៅអញដឹងណាអញលឺសូតាមទូទោះណាចៅល្មមល្មមបានហើយយើងបន្ធូរដៃកុំធ្វើបាបលោកស្រីណាចៅណាហើយតាឯងចូលនេះរហូតយ៉ាដាក់ទៅលោកស្រីដាក់ទៅណាគាត់គេវាយទៅមាត់ទៅចាងាប់បាត់ងាប់បាត់ចាងាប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 ់អេគេព្រមចាញ់ហើយអញមើលផ្លូវអត់ឃើញណាយកមើលទៀតណាផ្លូវនេះសល់វាខ្លាំងណាយើងណាសម្លាប់ឲ្យមួយទៀតໄວមួយស្មៃໄວមួយស្មៃមួយស្មៃទេអេໄວមួយនេះមួយនេះអញអត់មានមុខម៉ែអញអញໄວអញໄວហើយចៅអានោះវិស៊ីជោឯងឃើញស្រីស្អាតឯងធូននេះហែងខ្ញុំធ្វើបាបមនុស្សស្រីណាចៅអានេះមកនេះវាដាក់អើមកនេះមកនេះអូវ៉ាវឡូអេចាំវាចាំមិនហើយចៅអត់ចង់វាលឿនមានចង់ទៅយកដៃមកលោកស្រីដំងនៅក្រោយមិនបាត់ហើយវារត់លោកដៃទេទុកគាត់ខ្ញុំទៅចាប់អូយអានោះឈ្មោះអីគ្រូថាមិនចង់ទេឯងចូលមកចូលវាចូលវាមកអងជីនៅនគររបស់ចៅមានពីណារៀងស្អាតជាងនឹងតិចទេមកវាយមួយតាចាត់ការវាទៅនាងស៊ីតាមិនបាច់បាយទេតាយកតាមកចងមកមកចងទេជាប់មកទៅអញបាយក្បាលពីដងមកទៀតឡើយនេះមកណាមកវាយគ្នាមកល្ងាចអត់រហត់មកបាយក្បាលថាអាចងទៅចងវាទុកចៅហ្នឹងឯងអូអាម្នាក់ទៀតអានោះយើងទៅទិញកុលលក្រៃទុកឆាវាស្អែកអូយផ្ដាំម៉ែផ្ដាំឪផ្ដាំបងផ្ដាំប្អូនពួកឯងហើយទៅបន្តិចទៀតឯងនឹងស្លាប់គ្មានដីកប់ទេអាមនុស្សប្រុសឆ្នាំពុល
លោកស្រីយើងនឹងសួរសំណួរវាមុនយើងសម្លាប់វាបាច់សួរទេលោកអើយយើងសួរឯងមកនេះណាចង់វាទុកសិនមកឲ្យវាងាប់ហ្នឹងនៅឲ្យឈ្ងៀមកុំទៅណាអញដឹងហើយអាពុនរត់ចោលអានេះដល់ខ្លួនវាមិនវិញហើយមកអំពីចឹងមកវាមនុស្សលកោសត្វអត់កំណត់រៀនកិត្តិជោព្រមវិជ្ជាជាមួយគ្រូអស់មកជីវិតហើយបៃមនុស្សស្រីមិនឈ្នះអុយគាត់ម្លេះតែមកលកតាហេអូណានាងឯងទាំងពីរហើយមិនបានអឺមិនបានម៉ៃខ្ញុំមកចាប់ចង់លកតាអញ្ចឹងនំទំបៃហើយមិញមិនដឹងទេណានាងអមមិញខ្ញុំប្រយុទ្ធគ្នាជាមួយម្ដាយណានាងហើយប្រហែលជាម្ដាយអីស្អីទេអើចៅជួយជួយជួយស្រាយតាទៅអីចាំខ្ញុំចាំខ្ញុំស្រាយស្រាយផងចឹងគាត់ថាមិញគាត់រត់ទៅទិញគុលសក្រីហើយពួកខ្ញុំច្បាស់ជាងាប់ហើយអញថាមែនអត់កំណត់កំណត់មែនគ្រូយើងលោកតាចេញមកលោកតាអូខ្ញុំនេះកុំធ្វើបាបខ្ញុំអូខ្ញុំនេះកុំធ្វើបាបខ្ញុំអីខ្ញុំជួយស្រាយចំណងឲ្យមានសេរីភាពអីហ្នឹងណាលោកតាអូអ្នកនាងអ្នកនាងអ្នកនាងអូខ្ញុំឲ្យស្រាយពួកថ្នាំផ្កាលោកគ្រូលោកគ្រូតោងខ្ញុំមកលោកគ្រូអ្នកនាងលោកគ្រូតោងខ្ញុំមកលោកគ្រូហោះទៅអូយភាកកាស្អីទៅគ្រឿនឡើងមកគ្រឿនឡើងមកអញហោះទៅហើយអឺថាគ្រូឈួតគ្រូឈួតតែទៅអានេះមិនក៏កូនឯងហ៊ានស្រាយវាអញ្ចឹងហ៎ចាកូនឯងមិនក៏ហ៊ានស្រាយវាហើយចាំអ្នកម៉ែចាំបាច់ពួកអោនឹងជាឆ្នាំពុលហ៎អត់ពុលចៅនិយាយឲ្យគោរពតាខ្លះផងនេះលោកតាយើងមិនខ្លាចឯងទេតាក៏ដោយស្អីក៏ដោយឲ្យតែជាប្រុសយើងសុំណាម៉ែម៉ែឯងចង់សុំឯងសាប់ក្រាបលូនចំពោះយើងភ្លាមត្រាភ្លាមតាលូនណាណែអ្នកនាងកុំខូចពេកណាតាខ្ញុំខឹងខ្ញុំរំលោភតាខ្ញុំអីមើលឥឡូវហើយយោឯងដឹងហ៎យើងសួរឯងមួយម៉ាត់ចុះប្រឹងដឹងហ៎ខួរក្បាលហ្នឹងដឹងហ៎ដឹងតែយើងហីបានយើងស្អប់ឯងខួរក្បាលហ្នឹងឯងដឹងហ៎ហាដឹងហ៎ហ្មងមិនខ្លាចមកព្រោះឯងហ្នឹងជាមនុស្សប្រុសអីចុះណាដឹងមើលខ្ញុំមិនមែនដុកទ័រផងយើងសួរឯងឯងធ្លាប់មានប្រពន្ធកូនទេអន់អន់ទេពេលឯងមានប្រពន្ធកូនឯងមានស្រីពេលឯងមានលុយផឹកស៊ីចូលការ៉ាអូខេប្រពន្ធនៅផ្ទះយំលះហេងលះហាមមើលកូនឯងមានតែប្រពន្ធឈឺចាប់ប៉ុណ្ណាហេតាពេយើងសួរឯងពេលឯងពេលឯងនេះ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 គេមកអាក្រក់ជាងគេនេះនេះនេះពេលដែលឯងមានស្រីមានប្រពន្ធហើយឯងក៏មានស្រីស្អីមកវាកាន់ដឹងណាលោកគ្រូស្អីគេលោកគ្រូឯងឈឺចាប់ប៉ុណ្ណាគូស្អីមកវាហាត់គូលើស្អីអូឃើញអាប្រុសព្រៀមបានហើយសម្លាប់ឯងចោលមកមកស្អីឯងសម្លាប់ឯងចោលមនុស្សប្រុសមានណាគេល្អមួយសម្លាប់ចោលមកនិយាយតែបែបអស់សិនម៉ែកុំសម្លាប់ពួកគាត់អីម៉ែលោកដាក់មកលោកឯងចាជប់សានយោមនីពិខោទាំងឡាយប្រុសទៀតហើយអ្នកនាងម្ចាស់ប្រុសមកទៀតហើយលោកគ្រូលោកតាបើញោមគិតតែពីចងអាឃាតយ៉ាងនេះអនាគតទៅអ្នកនឹងមានវិដិសរីហើយនឹងខ្លោចផ្សាកុំមកចេះអាកចាស់ម៉ែមកចេះគាត់ចឹងចេះតែអីនងយើងចេះព្រោះយើងស្គាល់វាយកកំហឹងទល់កំហល់ចងអាឃាតមនុស្សប្រុសអ្នកដឹងថាអនាគតអ្នកនឹងដាច់ពូជដាច់ពូជស្អីដាច់ពូជមនុស្សយើងស្អប់មនុស្សប្រុសព្រោះមនុស្សប្រុសនឹងឆ្លើយខូចពីលមានស្រីខូចទៅលេងការ៉ាអូខេគិតតែពីមានស្រីស្រីមួយស្រីពីរស្រីបីចិញ្ចឹមស្រីហាយកយកលុយយកអូនណានៅខាងបងទៀតអូយអ្នកនាងម្ចាស់ខ្ញុំធ្វើចង្វិតពួកអប់តាមពិតអ្វីក៏ដោយតែតែមានខុសត្រូវតែអធិស្ឋានឲ្យគ្នាដឹងខុសត្រូវកែវាល្អណាតាអូហ៊ាននិយាយជាមួយគ្នាឆ្ងល់គាត់អ្នកស្រីគាត់ត្រូវជាអាម៉េចជាមួយអ្នកស្រីទៅពិតជាភរិយារបស់ខ្ញុំដោយសារចង់អាឃាតមនុស្សប្រុសនេះមិនបាច់និយាយទេអូនខ្មាស់គេណាអូយបានតែក្តីថាអ្នកស្រីផៅអត់ដីមែនមែនទេមែនមែនទេតាមពិតយើងណាយើងជ្រុលជ្រោះខូចខើបន្តិចបន្តួចតាមនិស័យរបស់មនុស្សប្រុសតែកាលណាបើយើងខូចយើងខើដឹងខ្លួនកែរត់មករកភរិយាវិញគេនឹងអធិស្ឋានឲ្យមែនទេម្ចាស់អូនអូយឡើយលោកប្រុសឥឡូវគិតមិនទេម៉ែតែតាមអាត្មាប្រភាយនីភាវនីធေါ်អស់រយៈពេលច្រើនខែវស្សាឃើញថាអ្នកទាំងអស់គ្នាសិតតានិស័យជាមួយនឹងណែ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 ខាងណែកូនយើងទាំងក្មួយយើងហ្នឹងលោកគ្រូលោកតាតាមពិតមនុស្សប្រុសគូនឹងមនុស្សស្រីងងាយមិនអាចប្តីគូនឹងប្រពន្ធចឹងកណាគិតពីមុនគាត់ប្តីប្រពន្ធគ្នាហើយតែខ្ញុំឈឺចាប់ណាស់ព្រោះតាប៉ែហ្នឹងឯងធ្វើឲ្យយើងផៅធ្វើយើងហៅគាត់ហើយចុះឯណាកូននោះកូនណាគេ
កូនរបស់អ្នកណាគេកូនអានេះអូពីមុនមកគាត់ជាប្តីប្រពន្ធនឹងគ្នាតែតែពីរដងឯគាត់ចឹងប្រុសរត់រកស្រីហ៎មែនមែនទេរត់រកគ្នាទាំងអស់ចឹងខ្ញុំរត់ទៅរកគេសិនទៅរកប្រេងកលាលៀបក្បាលលើចាអត់ទេអ្នកនឹងមានគូណាចាប់មួយមួយទៅខ្ញុំរៀបអភិសេករៀបការឲ្យចឹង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 ចាប់គូអូងាត់ហើយហើយអ្នកទាំងអស់គ្នាចាប់គូអ្នកណាក៏បានដែរណាតែតែតែចាប់គូអីចឹងគូអីនេះអូយចាំថាមួយតាអូយអូយអូយបាត់ហើយអូយបាត់ហើយអូយអញកាន់សិលអញកាន់សិលហើយរត់ទៅណាតានេះគូភែងតែឯងអត់ទេអញសិលហើយអញកាន់សង្កត់ធ្វើបាបឯងអញកាន់សិលហើយចុះខ្ញុំនៅណាបាត់មកជាគ្នានៅក្រោយអាតាក់ស៊ីអាមកឡើងមកលោមទៅណាគង់តែគេត្រូវរើជាមួយឯងទេព្រោះឯងជាគូពីបពេណាអូអញ្ចឹងលោកតាមនុស្សប្រុសគូនឹងមនុស្សស្រីណាងហើយមិនអាចឡើងត្រូវមានប្តីប្រពន្ធសំខាន់ដល់ពេលប្តីប្រពន្ធហ្នឹងបើសិនតែយើងឆ្លោះទាស់តែគ្នាចេះអាចជ័យស័យឲ្យគ្នាគោរពគ្នាអញ្ចឹងគ្រួសារយើងមានសុភមង្គលហើយណាងហើយអ្នកដឹងខុសអ្នកខុសហ្នឹងត្រូវដឹងខ្លួនកែអញ្ចឹងមិនគាត់ស្អប់មនុស្សប្រុសដល់សារពីមុនមកមនុស្សប្រុសស្អប់មនុស្សប្រុសទៅណាកាលណាយើងស្អប់មនុស្សប្រុសយើងអនាគតទៅនឹងដាច់ពូជមនុស្សបាទឥឡូវយើងខ្ញុំមិនញ៉ាប់ទៅក្នុងហ្នឹងទៅរកពូជមនុស្សអូខេណាមនុស្សប្រុសគូនឹងមនុស្សស្រីចុះខ្ទើយគូមួយអីចាំ